ក្រុមហ៊ុនបើយើងចង់ឲ្យដើរហើយ successful គឺត្រូវចាំ8ចំណុចទី1បើរោស៊ីយើងចង់ដឹងថាតើយើងរោស៊ីទៅលើ product ឬក៏លើ service ឬក៏ទាំងពីរបើយើងរោស៊ីទៅលើ product ណាឬក៏ service របស់ហ្នឹងណា quality must be number 1ចាំច្បាស់ quality must be number 1បើ quality number 1ទេអត់បានយូរទេហើយ be consistent ដូចដូចគ្នារហូតប្រហែលថ្ងៃនេះចេះស្អែកឡើងចេះស្អែកឡើងចេះស្អែកចេះ consistent ឲ្យដូចដូចគ្នាទី2ចង់ឲ្យក្រុមហ៊ុនបានយូរបន្ទាប់ពី quality របស់ product ហ្នឹងណា quality របស់ employee គឺ customer service to employee តើ employee យើងនៅស្រុកគេ employee ធ្វើការល្អណាស់ហើយអត់ខ្វល់ទេព្រោះគេមាន incentive គេមាន benefit គេមាន bonus គេមាន salary គេមាន pension គេមានស្អីទាំងអស់ OT ហើយបើអត់ធ្វើតាមទេគឺគេប្តឹងបានហើយមាន HR ត្រឹមទៅហើយបើអត់ធ្វើតាមទៀតមានរដ្ឋាភិបាលវាយច្រាច្បាប់ព្រោះប្រកាសអញ្ចឹងបុគ្គលគេធ្វើការសួរអត់មានភ័យអញ្ចឹងយើងជាមេនេះតំណាងដូចជាមានរដ្ឋាភិបាលស្រុកគេអញ្ចឹងផ្ដល់នឹងឲ្យគេហើយផ្ដល់ឲ្យនឹងគេបុគ្គលិកយើងនឹង feelservice well provided ហើយមក service well provided ណាទី3 customer service មិនខ្វល់ពីធ្វើរបស់គេទេអញ្ចឹងតែខ្លះក៏អត់យល់ទេ customer service គឺទៅលើ staff មុនបើគេណាត់ happy បើស៊ី time គេស៊ីកម្លាំងយឺជាងគេអត់ឲ្យ OT គេហើយគេហួសម៉ោង benefit អត់មាន incentive អត់មានបសសអត់មាន pension អត់មានហើយប្រាក់ខែយឺតកុំប្រាគេប្រើមែនប៉ុន្តែគង់គេលួចមកខ្លាំងអញ្ចឹងធ្វើដូចស្រុកគេការពារគេអាហ្នឹងហើយស្រុកគេរត់ការពារហើយ HR ដោយសារយើងអត់មានការពារខ្លួនយើងជាម្ចាស់ការពារការពារទាំងបុគ្គលិកដេកដាស់ស៊ីលុយក្រុមតុកចេះលុយញញាច់ក៏អស់ការពារគេបើការពារហើយណាស់ណៅគេហើយ customer service មកហើយទី3 customer service must be number 1 the quality also must be the best អញ្ចឹង product must be the bestemployee service must be the best customer service will be the best number 4 principle សំដាប់ធ្នាប់វិន័យប្រទេសមានច្បាប់ធូរសាមានវិន័យក្រុមហ៊ុនមានសំដាប់ធ្នាប់ដូច្នេះហើយ code of conduct ការហៅគ្នាការនិយាយគ្នាការអាស្រ័យតាក់ទងគ្នាទាំងអស់មានន័យថាបើគេមករោរឿងគឺត្រូវធ្វើម៉េចពេលគ្នាមកជួបប្រឈមមុខត្រូវធ្វើម៉េចហើយពេលដោះស្រាយបញ្ហាទៅមើលច្បាប់ទាំងអស់ត្រូវ spell out គឺច្បាប់ក្រុមហ៊ុនដូចជាច្បាប់ប្រទេសដូចជាវិន័យគ្រួសារធម្មនេះដូចគ្នាបើអត់មានច្បាប់ប្រទេសទេអត់មានប្រទេសបើអត់មានវិន័យក្នុងគ្រួសារទេអរគុណបើអត់មានសម្ដាប់ក្នុងក្រុមហ៊ុនទេដូចគ្នាបាត់អាហ្នឹងត្រូវតែ quality number 1អញ្ចឹង four quality location and HR response របស់ក្រុមហ៊ុនកម្រោផ្លូវធំប្រូផ្លូវមួយយើងអត់យល់ទេយើងរកផ្លូវធំប្រូផ្លូវមួយផ្លូវធំគេបើផុតទៅផុតផុតរកផ្លូវមួយផ្លូវមកស៊ីតុងផ្លូវធំបើអីក៏ទៅណារកផ្លូវមួយខាងក្រោយលើលំខ្ញុំដូចផប់ស្វីតទៅលក់ដាច់ប្រហែលក៏លក់មកជួជួលុយគេរាប់លុយដែរណាហើយតោកផ្លាស់មួយថ្ងៃ4000លុយសុទ្ធច្រើនជាងគេលក់ដំណាក់ហ្នឹងមួយមួយទៀតអញ្ចឹងរកកន្លែងផ្លូវមួយហើយមិនធ្វើប៉ុណ្ណឹងទេហេថារចនាសម្ព័ន្ធក្រុមហ៊ុនយើងឲ្យវាសមនឹងអាជីវកម្មរបស់យើងទាំងអស់នឹង quality ទៅ number 1ណា Q មួយទៀតអញ្ចឹងតើហេថារចនាសម្ព័ន្ធនេះម៉េចបើណៃធ្វើអ្នក designer ចូលមកកន្លែងនេះឯងអត់មានអីគួរ design ផងខ្ញុំទៅឲ្យអ្នក design នេះបើណៃខ្លាចធ្វើតាមអត់មានអីគួរឲ្យអស្ចារ្យផងកន្លែងមកហូបចូលមកហូបហិចបើចូលទៅកន្លែងមើលទៅអត់ណាម៉ៃផងវាអត់សម្បូរសុខភាពនេះថាណាចូលកន្លែងប៉ែតបែបមិនបើវាអត់មានជា8ផងចូលសាលាសាលាមិនបើអត់មានរូបសាលាមកអត់មានកីឡាមកអត់មានអីអញ្ចឹងហេថារចនាសម្ព័ន្ធយើងវាត្រូវស៊ីគ្នាជាមួយអាជីពយើងសំខាន់ណាស់ណាទី6 environment sanitation ក្នុងក្រុមហ៊ុនបរិស្ថានជុំវិញយើងគឺអោយអនាម័យសម្រាប់ផ្ទះគេគឺសម្រាប់ផ្ទះយើងហើយជប់ធ្វើការក៏អត់ឲ្យមានសម្រាប់ដែរហើយពេលអត់ធ្វើការមិនមែនសឹងចុកដេកគោជើងដល់ខាងទេកន្លែងធ្វើការគឺគ្រប់ពេលវាតែធ្វើការខកមួយថ្ងៃតែគេបើកមកជុំអានេះជើងសោះដោះអាវដេកបាស់ជើងហើយក៏អាវស្លៀកឈូពេញទៅចោលលុយកន្លែងធ្វើការគឺកន្លែងធ្វើការ environment will be always the same អត់ឲ្យមានថាងាយណាហើយ sanitation
គឺ must be clean at all time ហើយក្នុងផ្ទះក្រុមហ៊ុននឹងចូលបន្ទប់ទឹកអនាម័យធំដែរគឺឲ្យច្បាស់លាស់បានវារក្សា quality environment sanitation number 1ទី7ងាប់រួចទៀត quality របស់ public health wellbeing of the staff the staff must dress nice ហើយបើ uniform គឺខ្លាំងខោបោកអីទៅឲ្យជាប្រព័ន្ធទៅហើយបើកញ្ចក់ដៃកាត់ឲ្យស្អាតបើសក់ចងឲ្យស្អាតទៅបងរកកក់សងសងពាក់បាត់កហើយបរិញ្ញាបត្រហើយអាវមិនក៏ពាក់បាត់កហើយខោមិនក៏មួយប៊ូតមិនជើងបាត់តាទេហើយថ្មីដល់ឲ្យស្អាតជុំរបស់កាត់ចេញហើយចូលឲ្យត្រឹមទៅចាត់ឲ្យត្រឹមទៅហើយអត់ឲ្យខ្លាចហើមបកខ្លាចហើយពាក់បាត់ស្អាតបាត់អត់ខំខ្លួនគាត់ចូលមកមានកម្លាំងញ៉ាំចុកប្រព័ន្ធហើយយើងមើលថែគាត់សាគាត់មកប្រពន្ធបើហឹងសាគឺចុកគប់សិនសុកទៅផ្ទះបាទខ្ញុំមានស៊ីមេហតឡាញបើសិនជាកូនឈឺខ្ញុំមើលខុសត្រូវបាទនៅផ្ទះមានរឿងរ៉ាវខ្ញុំបោះស្រាយផ្ទះគឺផ្ទះខ្ញុំមុខពលិកហ្នឹងគឺកូនខ្ញុំហើយយើងចាយទៅថោកណាស់នេះអញ្ចឹង insurance ពេញឲ្យបោះសសមាន emergency fund មានហើយត្រូវបង្កាត់វប្បធម៌ជួយគ្នាបើមានរវត្តរវប់វប់ដោះស្រាយវប់បាទនឹងឆេះទាំងវប់វប់សំហើយវប់បាទនៅនេះមានកោសៈវប់ចូលមកជាទីជាបាវប់គឺ ready wellbeing of the staff they feel warm they feel protected they feel កក់ដៅ they feel have someone in the back your backbone ចឹង number 7នឹងគឺថា wellbeing of the staff number 8 quality of stakeholder ចិត្តខាងគំជួយណាក់មកយកសារាមឲ្យគេយកស្អាតហើយឲ្យលោកគេចាយទីតែញ៉ាំដាក់ទី Police សុខសួរសុខទុក្ខខាងកដោជូនគេចុះឈ្មោះបើសួរស្ថឹមតែតាក់បងឲ្យស្អាត PM ប្រចាំកន្លែងបាទអត់ឲ្យវិញ្ញាទេយកចូលឆ្នាំឲ្យលុយម្ល៉េះទៅញ៉ាំបាទស្អាតឲ្យគេតំដាប់ធ្នាប់ចរិតឲ្យត្រឹមត្រូវពី competitor អត់ឲ្យឈ្មោះពី vendor អ្នកទាំងអស់ពី stakeholder to shareholder to customer stakeholder ទាំងអស់ must have good relationship one bad relationship with anyone it spoil your day it destroy your mood your company មកដល់តុកវិញចាក់តុកជេរបុគ្គលិកនិយាយទៅថារក្សា stakeholder ឲ្យបានល្អអាកន្លែងហ្នឹងហើយ8ចំណុចរបស់ Q ទាំងអស់ហ្នឹង quality number 1ទាំងអស់